Bà sức đây nên ở cái này trong video nàyខ្ញុំនឹងបង្ហាញតទៀតតទៅនឹងចំណុចទី7គឺការ insert picture ឬក៏បញ្ចូលរូបភាពមកទៅក្នុងកិច្ចការរបស់យើងណាដូចនៅក្នុងវីដេអូដែលខ្ញុំបានបង្ហាញនេះគឺយើងមានអត្ថបទហើយយើងចង់បន្ថែមដាក់រូបភាពចូលនៅក្នុងអត្ថបទរបស់យើងទៅខ្ញុំលុបរូបភាពនេះចេញវិញដើម្បីដាក់រូបភាពបានជាដំបូងយើងចូលទៅ insert ហើយចុចលើ picture ចុចលើ this device ដើម្បីយករូបភាពនៅក្នុងកុំព្យូទ័ររបស់យើងឬចុចនៅទីនេះដើម្បីទាញយករូបភាពពីអ៊ីនធឺណិតអញ្ចឹងយើងចុចមកដើម្បីទៅយករូបភាពយើងពីកុំព្យូទ័ររបស់យើងហ្នឹងយើងអាចជ្រើសទីតាំងវាយើងដាក់នៅទីណាយើងរើកវាហើយបាទតទៅពីយើងរើករូបភាពនោះឃើញហើយយើងចុចលើវាដើម្បីជ្រើសយករូបភាពហ្នឹងហើយយើងចុចលើ insert នៅរូបភាពនឹងវាមកហើយយើងអាចបង្រីកបង្រួមបាទបើយើងចុចអានេះបាទវារូបភាពយើងវាខូចទ្រង់ទ្រាយអញ្ចឹងណាឬក៏នេះយើងអាចបេកមកវិញបើសិនយើងចុចទៅយើងច្រឡំចុចអានឹងធ្វើឲ្យខូចទ្រង់ទ្រាយអញ្ចឹងយើងអាចចុចបេកវិញមកឬក៏ចុច Ctrl Z ទៅរូបភាពរបស់យើងចង់ផ្លាស់ទីវាទៅដាក់កន្លែងផ្សេងទៀតគឺដាក់មិនបានទេគឺយើងត្រូវចុចនៅទីនេះដើម្បីបដូរ style នេះហើយយើងអាចបាទផ្លាស់ទីវាទៅកន្លែងណាផ្សេងក៏បានដែរចឹងខ្ញុំដាក់តម្រងនេះវិញចុះធម្មតាខ្ញុំចង់ឲ្យរូបភាពបន្តខ្ញុំចង់ឲ្យវានៅក្តារអញ្ចឹងពេលខ្ញុំទាញអញ្ចឹងវាចំណាយពេលយូរអញ្ចឹងដើម្បីធ្វើវាឲ្យបានលឿនគឺយើងចុចលើវាហើយយើងចូលទៅ format ហើយយើងចុចនៅទីនេះ align នេះបាទហើយយើងចុចមួយនេះហើយនៅទីនេះគឺវាដូចគ្នានឹងចំណុចនេះបាទយើងកំណត់នៅត្រង់កន្លែងនេះក៏បានកំណត់មកកន្លែងនេះក៏បានតែនៅទីនេះមានមុខងារច្រើនជាងណាជាងតើតើនឹងចំណុចនេះផងដែរបើសិនបើយើងចង់ឲ្យរូបរបស់យើងហ្នឹងវាផ្លាស់ទីតាមអក្សរបាទអញ្ចឹងយើងចុច tick នៅទីនេះអញ្ចឹងពេលខ្លះពេលយើង enter ចុះក្រោមអីរូបយើងអាចនឹងផ្លាស់ប្ដូរតាមអក្សរអញ្ចឹងបើយើងមិនចង់វាផ្លាស់ប្ដូរទេយើងចុចនៅទីនេះ fix position on page អញ្ចឹងទោះបីយើង insert ចុះបាទយើងសរសេរទៅទៀតគឺវានៅតែកន្លែងនឹងដដែលណាអញ្ចឹងតើតើនឹងចំណុចនេះផងដែរខ្ញុំចង់បង្ហាញថាឧទាហរណ៍ថាខ្ញុំទាញរំកិលវាចង់ដាក់ទីតាំងចំកណ្ដាលអញ្ចឹងអ្នកនរគ្នាឃើញបន្ទាត់ពណ៌បៃតងដែលវាបង្ហាញប្រាប់បាទពីចំណុចកណ្ដាលនៃទំព័រហ្នឹងឬក៏ដាក់ទៅផ្នែកខាងចុងបង្អស់នៃទំព័ររបស់យើងហ្នឹងគឺវាបង្ហាញប្រាប់អញ្ចឹងដែរអញ្ចឹងដើម្បីបានបន្ទាត់ហ្នឹងបង្ហាញប្រាប់យើងនេះយើងចុចមកកន្លែងនេះមកហើយយើងសំទោសគឺយើងចុចមកទីនេះហើយយើងចុច tick use alignment guide អញ្ចឹងយើងចុច tick វាមកអញ្ចឹងបើយើងដោះវាចេញបើយើងដោះនេះចេញគឺពេលយើងទាញមកគឺវាអត់មានប្រាប់យើងថាចំណុចណាជាចំណុចកណ្ដាលឬក៏ចំណុចណាជាចំណុចខាងឆ្វេងខាងស្ដាំអញ្ចឹងណាគឺវាអត់ប្រាប់ទេប៉ុន្តែបើសិនយើងចុច tick យកវាអញ្ចឹងវានឹងបង្ហាញប្រាប់យើង
anh ấy cứ tự tên view grade line cứ để cái nào mà hai cái làแบบนี้យើងចុចនេះដើម្បីដោះវាចេញណាទូទៅខ្ញុំតែងតែប្រើនេះវាងាយស្រួលក្នុងការផ្លាស់ទីបាទហើយរូបភាពយើងអាចលេង style ផ្សេងៗជាច្រើនអាចថែមពន្លឺថែមអីនៅទីនេះអាចថែមពណ៌អីនៅទីនេះអាចដាក់ style វាជាទម្រង់ផ្សេងៗចង់ដាក់ពន្លឺវាយ៉ាងម៉េចបាទយើងអាចដាក់តាមនឹងបានឬចង់ដូរពណ៌ដូរអីវាបាទទីនេះតើតើនឹងកម្រិតច្បាស់របស់វាយើងចង់បន្ថយចង់អីចឹងគឺយើងអាចមើលនៅទីនេះបានយើងអាច check យក resolution ណាដែលយើងត្រូវការចឹងមកនេះវាបង្ហាញយើងតើតើនឹង resolution ផ្សេងឬយើងប្រើជា resolution ដើមរបស់រូបភាពតែម្ដងក៏បានដែរហើយទីនេះគឺតើតើនឹងការបដូររូបភាពអញ្ចឹងយើងចង់បដូររូបភាពហ្នឹងជារូបភាពផ្សេងយើងចុចនៅទីនេះហើយយើងទៅរករូបភាពដែលយើងចង់បដូរហ្នឹងមកឧទាហរណ៍ថាខ្ញុំដាក់រូបភាពមួយនេះគឺចុច insert អញ្ចឹងវានឹងបដូររូបភាពចាស់យើងចេញណាហើយខ្ញុំ back មកវិញទីនេះគឺយើង reset picture យើងធ្វើរូបភាពដែលយើងកែច្នៃផ្សេងហ្នឹងបើសិនយើងគិតថាមិនចង់បានតម្រងនឹងចង់បានតម្រងដើមវិញយើងអាច reset វាទៅជាតម្រងដើមវិញបានហើយចុចនៅទីនេះនោះវានឹងคล้ายទៅជាតម្រងដើមវិញទីនេះតើតើនឹង style នៃរូបភាពបាទមានស៊ុំមានអីមានស្រមោលបាទផ្សេងគឺយើងអាចដាក់នៅទីនេះបាននេះគឺជាទម្រង់ផ្សេងទៀតបាទហើយនេះតើតើនឹងពណ៌របស់ស៊ុំរូបភាពរបស់យើងចង់ឲ្យចេញពណ៌បែបណាបាទចុចយកវាមកហើយនេះតើតើនឹងទំហំនៃស៊ុំជំវិញរូបភាពយើងហើយនេះជាបន្ទាត់ជំវិញរូបភាពយើងនេះ style វាយ៉ាងម៉េចបាទយើងអាចដូរតាមនឹងបាននេះតើតើនឹងយើងដាក់រូបភាពយើងនឹងជា style ផ្សេងណាបាទអញ្ចឹងមាន style ច្រើនហើយនេះតើតើនឹងស្រមោលវាបាទគឺមានច្រើនមែនតើអញ្ចឹងអ្នកនរគ្នាអាចស្វែងយល់បន្ថែមទៅដល់ចំណុចនេះឬក៏យើងចង់បំលែងវាទៅជា smart art បាទតបមកនេះគឺតើនឹងបើសិនបើយើងមានរូបភាពច្រើនក៏លើគ្នាអញ្ចឹងទៅយើងចង់ឲ្យរូបភាពណានៅលើឬនៅក្រោមអញ្ចឹងយើងអាចចុចនៅទីនេះបានឥឡូវឧទាហរណ៍ថាខ្ញុំ insert រូបភាពមួយទៀតចូលបាទហើយខ្ញុំកំណត់ដូចគ្នាខ្ញុំកំណត់យកលើអក្សរចុះបាទអញ្ចឹងនៅពេលខ្ញុំ insert ចូលមកអញ្ចឹងឃើញថារូបនេះវានៅជាន់លើរូបខាងក្រោមអញ្ចឹងបើសិនយើងចង់ឲ្យអាណាមួយនៅខាងលើអញ្ចឹងខ្ញុំចង់អានេះនៅខាងលើអញ្ចឹងចុចលើវាហើយចុចយក bring forward នេះមកអញ្ចឹងវានៅខាងលើណាឬក៏ចង់អានេះមកលើវិញអញ្ចឹងចុចនេះ bring forward មកឬចង់វានៅក្រោមចុចនេះមកវាទៅក្រោមវិញណាឥឡូវខ្ញុំចុចវាមកលើខ្ញុំលុបរូបនេះចេញវិញបើលុបវាយើងចុច select លើវាចុចលើ key delete
bà trongចំណុចមិញខ្ញុំចង់បង្ហាញតិចនេះយើងអាចចុចនេះទាក់ទងនឹង selection panel អានេះគឺជារូបភាពឈ្មោះរូបភាពនីមួយៗអញ្ចឹងយើងចុចលើវានៅទីនេះមកអាច select លើវាបានដែរឥឡូវតោះតែខ្ញុំចង់ឲ្យរូបនេះនឹងក្រោមចុចម៉ៅឆ្វេងឲ្យជាប់ចាប់អូសវាមកក្រោមចង់វានៅលើចុចម៉ៅឆ្វេងជាប់រួចដាក់ទៅលើទៅហើយខ្ញុំបលែងវិញមកឬក៏ចុចនៅទីនេះក៏បានដែរបាទនេះស្រួលជាងឬខ្ញុំចង់បិទរូបណាមួយចេញបាទបិទរូបនេះចេញគឺបាត់រូបនេះឬក៏បើកវាវិញឬបិទរូបនេះចេញហើយរូបភាពយើងអាចដូរឈ្មោះវាបានដោយចុច2ដងលើហ្នឹងមកយើងអាចដូរឈ្មោះបានយើងចុច enter មកលើខ្ញុំត្រូវការលុបរូបនេះចេញឬចង់លាក់វាក៏បានដែរខ្ញុំចុច select លើរូបខាងក្រោមនេះចេញហើយខ្ញុំចុច key delete ចឹងនៅទីនេះមានការកំណត់ច្រើនណាស់ណាហើយទីនេះតើតើនឹង rotate បង្វិលរូបភាពអញ្ចឹងយើងអាចចុចម៉ៅឆ្វេងជាប់ចាប់បង្វិលរូបនេះតាមយើងត្រូវការបាទខ្ញុំចុចអានេះដើម្បីបែកវិញយើងអាចបង្វិលដោយប្រើ option នៅទីនេះឬក៏ប្រើឧបករណ៍នៅទីនេះដើម្បីបង្វិលវាណាអានេះគឺបង្វិល90 degree មកខាងស្ដាំបាទហោហែអាចក្លាប់រូបភាពនឹងបានឬក៏ឲ្យវាទៅខាងលើវិញឬក៏តម្រង់បញ្ច្រាស់បាទតបមកយើងអាចកាត់រូបភាពបានถ้าយើងចង់កាត់វាយកត្រឹមណាដែលយើងចង់បានអញ្ចឹងយើងអាចកាត់វាសិនយើងអស់អញ្ចេះគឺយើងចង់បានផ្នែកណាអញ្ចឹងយើងអស់អញ្ចេះមកបាទถ้าចង់បានប៉ុណ្ណឹងអញ្ចឹងដើម្បីបានកន្លែងនេះយើងកាត់ហ្នឹងគឺយើងចុច cursor យើងនៅក្រៅមកអញ្ចឹងវានឹងបានហើយណាបាទតើតើនឹងចំណុចនេះផងដែរគឺយើងអាចឥឡូវខ្ញុំដាក់វាជាទម្រង់ដើមវិញខ្ញុំអត់ត្រូវការក្របវាទេតើតើកន្លែងនេះយើងអាចកាត់រូបភាពនេះជារាងផ្សេងៗដែលយើងត្រូវការណាថាយើងចង់កាត់វាជារាងមូលបាទឬក៏រាងផ្សេងទៀតបាទឬក៏រាងណាមួយដែលយើងត្រូវការណាហើយទីនេះតើតើនឹងការសាយរបស់វាទំហំវាយើងចង់បង្រៀបត្រឹមណាអញ្ចឹងទៅយើងអាចចុចនៅទីនេះបានណាបើអញ្ចឹងតើតើការបង្ហាញរបស់ខ្ញុំនៅក្នុងចំណុចនេះគឺមានប៉ុណ្ណឹង